ប្រិមិតជាទីមេត្រីលោកឆានសវណ្ណរាជបង្ហាសាថាពួកយើងកំពុងជួយសង្គ្រោះដំ bau ផែនដីដោយធ្វើរឿងមួយនេះឃើញហើយពិតជាសសើរណាស់ជាជាថាប្រិមិតជាចរើនបានជ្រាបដឹងហើយថាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមីលោកឆានសវណ្ណរាជជាតារាចម្រៀងជើងចាស់មួយរំដែលបានប្រឡូកក្នុងវិស័យសិល្បៈជាង10ឆ្នាំមកហើយដែលបាន ទ <tú> ទួលការគាំទ្រជាច្រើនតាមរយៈប័ណ្ណចម្រៀងដល់ពិភពពិរោះរបស់លោកហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះលោកឆនស្វាន់រៀងបានបង្ហោះរូបភាពជាច្រើនសិលក្ខបង្ហាញអំពីការចូលរួមបណ្ដោះកូនឈើក៏ដូចជាដាំកូនឈើក្នុងយុទ្ធនាការមួយនេះដោយតាមរយៈ Facebook របស់លោកបានសរសេរប្រាប់ឲ្យដឹងថាពួកយើងកំពុងជួយសង្គ្រោះដំบวนផែនដីយើងខ្ញុំទាំងអស់គ្នាតំណាងឲ្យ ម៉ីស្រីធំបងស្រីជុំទៀវយឹមឆៃលិនហ៊ុនមនីវីរៈនារីបេះដងធម៌ជាតិដែលដឹកនាំក្រុមកម្មវិធីនេះដោយស្រីអូនសម្រស់ធម៌ជាតិម្ចាស់ក្រុមហ៊ុនសម្រស់ធម៌ជាតិនិងបងស្រីសុមាលីម៉មបាននាំគ្នាលុញក្របឆ្នាំតុបដើម្បីសង្គ្រោះដាំបើផែនដីនិងចូលរួមដាំដើមឆើជំហានទី1ចំនួន30ម៉ឺនដាំនៅតំបន់ភ្នំអរ៉ាល់ អំពើល្អមិនសាបសូនខូស៊ីរស់បានយូរជាងមុនហើយអ្វីដែលគូអាចចាប់អារម្មណ៍មួយផ្នែកទៀតនោះក្រុមការងាររបស់ពួកលោកក៏បានដំរៀបក្តាមឈើក៏ដូចជាកូនឈើឲ្យចេញជារូបរាងស្រ្តីដ៏ស្រស់ស្អាតឃើញហើយពិតជាមិនសរសើមិនបាន ជ ca... ាថ្ម no ីថ្មីនេះក្រមការងារសម្ភ oh ,right no like ារធម្មជាតិក៏ដ mm -hmm> so, ូចជាបុគ្គលល្បីល្បីជាចរើនរួមបានរួបរួមគ្នាដើម្បីលុញដីបណ្ដោះកូនឆើជំហានដំបងនោះគឺនៅភ្នំអរ៉ាល់គឺមានចំនួន30ម៉ឺនដ ாம் ឯណោះដែលចំនួននេះគឺពិតជាចរើនហើយអ្វីដែលគួរចាប់អារម្មណ៍នោះគឺការតម្រៀបដ ாம் ឆើក៏ដូចជាកូនឆើយើងឃើញថាចែងជារូបស្ត្រីដ៏ស្រស់ស្អាត មេដាធម្មជាតមិនសសើមិនបានចាហើយតាកតនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា